មើលអីមើលវ៉ាវអើយ16យតាណាកូនញ៉ាំបាយលាក់ញ៉ាំបាយញ៉ាំបាយជប់ថើមកនេះមកគួយញ៉ាំនេះហើយស្អីគេអត់សាច់ខ្លួនថ្ងៃហើយស្អីគេមិនចាច់ទេតាអឺអត់មានទៅផ្ទះទៅដល់ផ្ទះខ្លួនខ្ញុំទៅឯងខំខើហ្នឹងហើយចាច់ញ៉ាក់សាច់ហើយអូខេកុំញ៉ាំមីទៀតអូយអូយណាស់ប៉ាមកដល់ញ៉ាំបានហើយតែពួកឯងអត់សម្រាប់មាត់ទេណាប្រាក់ហ្នឹងក៏ដែរណែចៃតាណាឲ្យខំមកហួអានខមិនអឺបើស៊ីឃើញណាស់ឃើញដូចគ្នាបងយកអត់ឈប់តាទៅបាយទៅបាយកាបាយអត់ហ៎អូថើមែនកូនយកបាយញ៉ាំម៉ាមីខាងឆុងហើយម៉ាមីញ៉ាំហើយអ្ហ៎សំញ៉ាំទេតែនៅលើអត់ទៀតទៀតអូខេដល់វាទៀតម៉ាមីចាស់មកទៅញ៉ាំបាក់នំទៀតណាហើយពេលនេះចូលមើលកាត់ខមមិនចាំវ៉ាវ 2K បងយកញ៉ាំទៅឃ្លានណាបងជប់ញ៉ាំទៅឃ្លានណាណូអូនបងមិនអាចជប់បានទេខាងខ្លាំងអូនអើយបងអាចហាមខ្លួនដៃឲ្យឈប់ដែរអូនមកសិនញ៉ាំទៀតហើយចាចាបានហើយមើលអូនឈប់ញ៉ាំមកតោះឈប់ញ៉ាំទឹកអូនហើយហើយញ៉ាំហើយដល់តោះហើយហើយហើយញ៉ាំបកគោហ្នឹងបាត់ហើយគេរត់ទៅដល់គោហ្នឹងឯងញ៉ាំឲ្យយកគោមកបើហូរស្អាតខាងខ្លាំង